អញ្ចឹងនេះបានអីសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់មកដល់គឺអត់ដែលថាតនេទេរាល់ថ្ងៃហ្នឹងគឺរវល់រហូតបើមិនជិះប៉ាទៅពេទ្យក៏មកឆ្លៀតតនេគឺធ្វើការងារកាត់ជប់កាត់អីចឹងណាតែនេះមិនយកទេអានេះព្រឹកហើយចូលដល់ម៉ោងប៉ុន្មានហើយតាំងពីនេះមកញ៉ាំបាយហើយជិះប៉ាទៅពេទ្យបេះដូងមកម៉ោងម៉ោង2ជាង2:59 3ដល់ ខ្វះមិនតិចទៀតម៉ោង3ប្រហែលបងយ៉ាងហ្នឹងហើយក៏សូមអរគុណអរគុណខ្លាំងមែនទែនសម្រាប់រាល់ការកម្មងរាល់ការរាល់ការគ្រប់គ្រងមិនថាប្រភេទបែប studio pre wedding មិនថាប្រភេទបែបសុំបែប clown បែបអីទេគឺនិយាយទៅខាងខ្ញុំគឺមានទាំងអស់ពុកម៉ែបងប្អូនមានទទួលកាត់ជូនទាំងអស់ផ្ដល់នៅទំនុកចិត្តហើយបើសិនជាចង់បានម៉ូដក្បាច់ទីស្អាតស្អាតប្លែកប្លែកចង់បានដូចថាម៉ូដដែលចេញមកអត់ទាន់មានណាគេមានឬក៏ចង់ឲ្យប្លែកខុសគេវាស្អាតណាប្លែកខុសគេមិនមែនប្លែកភ្លាវប្លែកស្អាតណាពុកម៉ែបងប្អូនអាចរកបានជាស្នោខ្មែរសម័យកគឺធ្វើការគូជូនពុកម៉ែបងប្អូនទាល់តែស្អាតស្រឡាញ់ពេញចិត្តហើយមើលឃើញថាខ្ញុំរើសយកម៉ូដនេះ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 យ៉ាងហោចណាស់ក៏ខ្ញុំគូគំរូឲ្យមើល4ទៅ5គំរូដែរតិចបំផុតបើសិនជាខ្ញុំរវល់ខ្លាំងខ្ញុំគូឲ្យមើល3គំរូ3ម៉ូដ3ក្បាច់ហើយធ្វើការជ្រើសឬក៏ច្បល់ម៉ូដចូលគ្នា3ក្បាច់ហ្នឹងច្បល់ម៉ូដចូលគ្នាហើយឲ្យខ្ញុំបង្កើតម៉ូដថ្មីឲ្យទៀតក៏បានដែរខ្ញុំធ្វើការធ្វើឆ្នៃជូនឆ្នៃជូនមកស្អាតមកអែមសែមហើយ OK ថាតម្លៃជាមួយតម្លៃមួយគ្នាឃើញថាតម្លៃថ្លៃធ្នូមួយគ្នាយើងត្រឹមត្រូវមួយគ្នាអស់ហើយអឺខាងភាគីទិញខាងភាគីលក់ខាងភាគីអីហ្នឹងគាត់ព្រមព្រៀងមួយយើងហើយយើងក៏ព្រមព្រៀងមួយគាត់ធ្វើការកាត់ជូនយកតែម្ដងណាពុកម៉ែបងប្អូនណាអត់នៅទុកយកទុកយូរមកសបិនច្រើនទេអញ្ចឹង កំងកាត់កំងកាត់កំងកាត់ដាក់យកបងទុកយូរជូរមាត់ទុកយូរសបិនច្រើនអញ្ចឹងដាក់កាត់ឲ្យតែរៀបចំត្រូវក្បាច់ត្រូវម៉ូតកាត់ហ្មងហើយខ្ញុំក៏សុំទោសដែរពុកម៉ែបងប្អូនមួយមួយដែលគាត់កំងណាតែគាត់កំងពីខ្ញុំទៅលេះដល់ពេលហើយខ្ញុំអត់បាននេះពុកម៉ែបងប្អូនដោយសារឯកសាររបស់ខ្ញុំខ្លះវាណាឯកសារដែលខ្ញុំមានណាខ្ញុំផុសហ្នឹងណាវាទៅបាត់ទៅជាមួយនឹងអាកុំព្យូទ័រចាស់ឯកសារ មិនមែនថាខ្ញុំមានតែរូបប៉ុន្តែយ៉ាងនេះទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនណាដែលត្រូវការបែបប្រភេទបែបបញ្ញាប់បញ្ញាប់លឿនលឿនណាពុកម៉ែបងប្អូនកុំអឺខ្ញុំ recommend ថាបាច់តន់នេះទេយ៉ាងហោចណាស់ក៏ទុកពេលឲ្យខ្ញុំប្រហែលជាមួយអាទិត្យអីដែរអាហ្នឹងណាសម្រាប់កម្រងធំធំធ្វើធំធំដូចអញ្ចេះឬមួយក៏ធំជាងនឹងទៀតណាបានធ្វើបានតែគាត់ថាសុំឲ្យពេលខ្ញុំមួយអាទិត្យ ខ្ញុំសុំពេលតែមួយអាទិត្យទេដើម្បីធ្វើការគូឡើងវិញអីឡើងវិញព្រោះអីកុំព្យូទ័ររបស់ខ្ញុំពុកម៉ែបងប្អូនក៏មើលទៅខ្ញុំដាក់នៅក្នុងនោះទៀតអាខ្លះខ្ញុំលក់អីចាក់អីទៀតអាខ្លះខ្ញុំឲ្យគេទៅគេទៀតដោយសារតែយើងទុកទៅក៏វាអញញ៉ៃពេញកតុបចឹងដែរអញ្ចឹងខ្ញុំក៏ធ្វើការឲ្យគេខ្លះលក់អេចាយខ្លះអីខ្លះចឹងទៅឲ្យកូននេះទៅលក់អេចាយក៏មានអីក៏មានណាហ្នឹងហើយអរគុណខ្លាំងមែនតើសម្រាប់មួយមួយសម្រាប់ រាល់គ្រប់អតិថិជនទាំងអស់ដែលតែងតែកំងមិនថាក្បាច់ឈ្មោះមុខរោងមិនថាអីទេ ជាងស្នោខ្មែរសម័យកតែងតែបំពេញគ្រប់តម្រូវការបំពេញនេះចិត្តរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់អត់ឲ្យខកចិត្តខកបំណងខកបេះដូងជាមួយខាងជាងស្នោខ្មែរសម័យកយើងខ្ញុំហ្នឹងបងប្អូននិយាយមែនបើសិនជាខ្ញុំទទួលគឺខ្ញុំទទួលដោយទំនួលខុសត្រូវ បើខ្ញុំអត់ទទួលហើយមិនមែនថាអូវាអញ្ចេះវាអញ្ចោះមិនមែនទេឲ្យខ្ញុំរឹកខ្ញុំខ្មើទេអត់ទេមិនមែនទេខ្ញុំខ្លាចយឺតខ្ញុំខ្លាចយឺតពុកម៉ែបងប្អូនណាហើយដូចរចនាសម្ព័ន្ធអឺសុំសុំបែបបែកអឺបែកបែករៀងអឺคลายចូលនេះហ្នឹងណាអ្នកពុកម៉ែបងប្អូននេះសសរនេះខ្ញុំដកស្រង់ចេញមកពីប្រាសាទអង្គរវត្តពុកម៉ែបងប្អូនណានេះកន្លែងសសរនេះពុកម៉ែបងប្អូន ហើយស្អាតមែនតើកាត់ចេញមកក្រៅគឺស្អាតមែនតើហ្មងពុកម៉ែបងប្អូនគឺស្អាតស្លាប់អបសេរីសម្រាប់អ្នកដែលស្រឡាញ់បែបប្លង់ pre wedding ប្លង់នេះថាសុំ ជ្រុងមិនថាជ្រុងមិនថាមូលមិនថាពងកពើមិនថារៀងត្រីកោណរៀងអីទេអាចកំងវាកន្លែងខ្ញុំបានទាំងអស់ណាបងប្អូនណាធ្វើការជូនពុកម៉ែបងប្អូនបើសិនជាអ្នកខ្លះអីគាត់តល់ខ្លាំងគាត់ត្រូវការកាត់ភ្លាមភ្លាមអសរដូចថាបុនសពអ្នកខ្លះមើលអត់ឃើញទេខ្ញុំយកយល់មែនថងចំណុចហ្នឹងថងចំណុចហ្នឹងអញ្ចឹងមកខ្ញុំដាក់កន្លែងខ្ញុំណាពុកម៉ែបងប្អូនវាយទៅជាងស្នោខ្មែរសម័យអង្គរការងារខ្ញុំ7ថ្ងៃលើ7ថ្ងៃលើមួយអាទិត្យលើមួយមួយអាទិត្យ7ថ្ងៃមួយខែ30ថ្ងៃមួយអាទិត្យ7ថ្ងៃមួយថ្ងៃ24ម៉ោងនិយាយទៅខ្ញុំធ្វើរហូតខ្ញុំធ្វើជូនពុកម៉ែបងប្អូនរហូតហ្មងណាធ្វើដល់ហើយខ្ញុំធ្វើអឺដូចថាបខំលឿនជូនជាងគេគឺខ្ញុំផ្ដល់អត្ថភាពដល់បុណ្យសពដោយថាបុណ្យសពដោយសារតាអត់មានណាគេដឹងមុនទេថាស្លាប់ការដឹងមុនបុណ្យតកណានុប្រទានបុណ្យស្អីស្អីណានៃផ្សេងផ្សេងតែតែមានការរៀបចំទុកមុនដែរតែបុណ្យសពអត់ដែលមានណាគេរៀបចំទុកមុនទេពុកម៉ែបងប្អូនគេតែតែចង់ជួបជុំបងប្អូនគ្រួសារគេដល់ពេលរឿងបុណ្យសពនេះមួយអូយកូនជុកលុយជុកជុកកូនជុកជុកជុកអូយកូនជុកបាច់ចេះបងប្អូនអើយហើយបើសិនជាចង់កំងអីហើយនេះជា studio បងប្អូនណា studio របស់ខាងប្រែកាយលេចបងលេចអី studio របស់ខាងប្រែកាយបងអឺខ្ញុំស្ដាយដែរខ្ញុំ cancel អស់មួយមួយទៅដោយសារតាខ្ញុំជាប់ទៅនេះហ៎ជាប់ជូនប៉ាទៅពេទ្យទៅអីហើយនេះសិតតែគម្រោងបងប្អូនស្អាតស្អាតទេបងប្អូននេះខ្ជូតខ្ជូតស្លាប់មែនតើហ្មងបងប្អូនស្អាតស្អាតមែនតើហ្មងបងប្អូននេះមើលមើលតែប្លង់ខ្ញុំឲ្យមើលតែជើងទៅសឯងតើពេលហើយពេលដែលខ្ញុំចាប់តឡើងដាក់យកមកបានដឹងថាស្អាតខ្លាំងប៉ុណ្ណាហើយចង់កែបែបម៉េចអីបែបម៉េចគឺថាស្អាតខ្លាំងមែនតើហ្មងបងប្អូនណាមិនថាអូចេះតែធ្វើយកតែលុយធ្វើតែអីលុយតែគុណភាពអត់មានអីអត់មានខ្ញុំហ៊ានដល់លាងទឹកជូនពុកម៉ែបងប្អូនមើលទៀតក្បាច់ស្នោរបស់ខ្ញុំឈ្មោះមុខរោក៏ដោយអីក៏ដោយនិយាយយកយកទៅលាងទឹកចុះលាងទឹកតិចថាអូបែកគ្រាប់ស្នោខូចឬមួយក៏ប្រែពណ៌ប្រែអីលបោលបោថ្នាំលបោតអីអត់ទេពុកម៉ែបងប្អូនណាគឺមានការធានាជូនហ្មងពុកម៉ែបងប្អូនលាងដោះបានធម្មតាកុំឲ្យតែយកអាចដែកទៅដោះអាចដែកទៅដោះធម្មតាទេក្បាច់ស្នោក្បាច់អីបើយើងយកអាចដែកទៅដោះវាខូចទេសម្រាប់ស្នោមួយថ្ងៃខ្ញុំកាត់នេះឆ្មាខ្វាចក៏វានេះដែរដាច់ដែរអញ្ចឹងសូមជៀសវាងតែមួយទេលាងទឹកបានធ្វើអីបានហាមតែឆ្មាខ្វាចហើយនឹងអឺយកអាចដែកដោះឆ្នាំងឬមួយក៏យកស្អីផ្សេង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 ទៅដោះយ៉ាងហ្នឹងណាអានេះខ្ញុំនិយាយគេលោថាអូចង់យកឈ្នះខ្ញុំហើយដល់ពេលហើយលេងស្រាប់តែយកទៅលាងទឹកដែរតែលាងទឹកលាងមួយអាចដែកដោះឆ្នាំងអូអាហ្នឹងខ្ញុំសូមអត់មាននេះទេហើយផ្កាច័ន្ទរបស់ខ្ញុំគឺខ្ញុំខ្ញុំមិនមែនចេះតែដកដកកាត់យកមកយកមកកាត់យកមកធ្វើអីទេគឺខ្ញុំមុនធ្វើបងប្អូនណាគឺខ្ញុំនេះមែនតើណាខ្ញុំស្រាវជ្រាវចេញមកខ្ញុំសិតតែស្រាវជ្រាវមកទាំងអស់មិនចេះតែថាអូកាត់យកធ្វើយកធ្វើអីអត់ទេខ្ញុំស្រាវជ្រាវថាក្បាច់នេះមកពីខាងណាសម័យកាលណាហើយបានខ្ញុំធ្វើការគូកាត់យកហ្មងបងប្អូនហើយខ្ញុំមិនមែនចេះថាយកនេះទេខ្ញុំធ្វើធ្វើមួយមុខក្បាត់ចិត្តមុខក្បាត់ណាបន្តិចទៀតគឺខ្ញុំធ្វើមកប្រហែលជាមួយថ្ងៃទៀតដោយសារតាត្រូវតាមពិតត្រូវម៉ាស៊ីនត្រូវមកប៉ុន្តែដោយសារតាប៉ាខ្ញុំគាត់ត្រូវទៅពេទ្យទៅអីមើលទៅឃើញថាមានដុះសាច់នៅក្នុងកលៀនអញ្ចឹងក៏ត្រូវទៅវះកាត់ត្រូវអីអញ្ចឹងខ្ញុំក៏ត្រូវពជាពេលក្នុងការដាក់ម៉ាស៊ីនដែលត្រូវដាល់ក្បាច់ហ្នឹងចូលមកដែរតែពជាអត់យូរទេប្រហែលជា4 5ថ្ងៃទេណាបងប្អូនណាហើយក្បាច់ប្រភេទចេះចេះអីពុកម៉ែបងប្អូនអាចកំងបាននេះក្បាច់ក្បាច់ស្តៀងបាច់ពុតតំណដែរប៉ុន្តែគាត់ថានេះតបកឈូកក្បាច់តបកឈូកបងប្អូនតបកឈូកមិនមែនពុតតំណទេណាខ្ញុំច្រឡំពុតតំណមើលទៅមកផ្លែតស្តៀងពុតតំណទីថាបើសិនជាពុតតំណមានរូបពុតនៅពីក្នុងអញ្ចឹងណាខ្ញុំមានក្បាច់តែក្បាច់ពុតតំណតែគាត់ថានេះក្បាច់តបកឈូកទេណាបងប្អូនណាហើយនេះក្បាច់ផ្កាផ្កាច័ន្ទផ្កាច័ន្ទតែផ្កាច័ន្ទអាច្រើនស្ទាប់បងប្អូនតែខ្ញុំនិយាយថាផ្កាច័ន្ទតែតែមានមួយស្ទាប់អាស្ទាប់មួយស្ទាប់ពីរស្ទាប់បីស្ទាប់ហើយអា4អា5ហើយអ្នកដែលចិត្តបាន5ស្ទាប់ហ្នឹងគឺខ្លាំងហើយអស្ចារ្យហើយចង់និយាយចឹងណា បើខ្ញុំវិញខ្ញុំចិត្តនឹងមានកម្រិតខ្ញុំចិត្តបានតែស្ទាប់ហើយជាប៉ុណ្នេះស្ទាប់ធម្មតាអានេះអាថៃកោនអាភេទស្រួចស្រួចណាអាដូចថាបើធំវិញមួយទឹកកន្លះគុណនឹងមួយទឹកតែនេះអាភេទទូទឹកបិទនៅក្នុងស៊ុមមកបងប្អូនអញ្ចឹងនេះអានេះប្រភេទគេហៅ3ស្ទាប់ទាំងអាបដោកដាលតែធម្មតាអានេះ2ស្ទាប់អានេះការចិត្តរបស់ខ្ញុំគឺយើងចិត្តបែបផុសផុសអញ្ចឹងទូចទូចទោះបីទូចធំក៏ដោយគឺខ្ញុំតែងតែចិត្តធ្វើឲ្យផុសទៅមកមើលទៅឃើញស្អាតអានេះឡើងរាប់ខែរាប់នេះហេតុទៅណាមិនដើរតន់ទៅណាទេនេះនៅល្អចឹងបកបិទបកមិនមិនគេដើរនិយាយទៅអត់តន់ទៅណាតន់ខូចតន់អីទេគាត់ថាខ្ញុំទុកគំរូមួយមើលទៅឃើញទេបងប្អូននេះទូចមែនតើហ្មងអានេះអត់បាន5ហ៊ុនទេណាបងប្អូនណាកពស់កពស់ផ្កាច័ន្ទនេះអត់បាន5ហ៊ុនទេអានោះស្រាប់លំអអាអាសុំប្រភេទបែបទូចទូចខាងក្នុងណាមានអាជ្រុងក៏មានមានអាត្រីកោនក៏មានផ្ការំដួលក៏មានដែរអញ្ចឹងបងប្អូនហ្នឹងហើយបើសិនជាត្រូវការកំងអីសម្បីតែអាផ្កាកម្រូនេះក៏មានដែរយកមកមួយមួយមកលេចអឺផ្កាច័ន្ទដែលខ្ញុំចិត្តនេះអា5ស្ទាប់នេះ1 2 3 4 5 5ស្ទាប់នេះ ហ្នឹងមែន អញ្ចឹងណាអឺ5តបកហ្នឹង បាទ នេះអា2តបក3តបកទាំងបដូលអញ្ចឹងខ្ញុំបដូលអត់រាប់ទេខ្ញុំរាប់តាមួយតបកពីរតបកស្បកស្ទាប់នេះនេះខ្ញុំចិត្តដល់បងប្អូនណានេះខ្ញុំចិត្តណាហើយខ្ញុំចិត្តនេះនៅក្នុងកុំព្យូទ័រនេះខាងនៅខាងក្រៅកុំព្យូទ័របងប្អូនណាមើលណាហើយអានោះក៏ជួយមើលដែរមួយនេះវាខ្លាចថាខ្ញុំមើលទៅឃើញធ្វើខុសទៅអីមិនទេអញនិយាយមិននិយាយណាតែនិយាយហ្នឹងអាជ្រូក ទៅគេទៅគេទៅគេទៅបងប្អូនអើយខ្ញុំរាល់ថ្ងៃខ្ញុំនេះថាពិបាកចិត្តដែរមិនមែនមនុស្សយើងអត់មានរូបអត់មានទុកអត់មានអីបាក់ចិត្តទេតែគាត់ថាបានពួកអស់នេះវាជួយនេះមែននិយាយមែនឆ្លាតណាស់បងប្អូនអើយឆ្លាតឆ្លាតខ្ញុំចំឡើង6មិនមែនខ្ញុំចំទេរត់មកនៅផ្ទះខ្ញុំតើអញ្ចឹងចេះតែចំទៅឆ្លាតឆ្លាតមែនតើហ្មងបងប្អូនហើយនេះអាចមើលបាននេះបងប្អូននេះតែឆ្មាខ្ញុំខ្វាច់មែនស្នោខ្វាច់ខ្វាច់តាណាដែលកតិចកតិចដែលខូចខូចស្នោណាអាណាដែលថាខ្ញុំលាបហើយខ្ញុំធ្វើហើយខ្ញុំចិត្តហើយឲ្យម៉ួយម៉ួយហ្នឹងអត់ខ្ចីពាល់សម្បីតែដើរក៏អត់ដើរកាត់ដែរសុខចិត្តលោតផ្លោះម្លងអញ្ចឹងបានថាខ្ញុំចិត្តដាច់ហ្នឹងបងប្អូនអើយវាថាវាឆ្លាតយ៉ាងហ្នឹងនេះកូនឈុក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 ហើយក៏សូមអរគុណខ្លាំងមែនតែនមួយមួយដែលតែងតែកំងដែលតែងតែគ្រប់គ្រងមិនថាផ្កាច័ន្ទតូចផ្កាច័ន្ទធំផ្ការំដួលអឺ studio pre wedding ស្អីស្អីគឺតែងតែកំងពីខាងជាងស្នោខ្មែរសម័យអង្គរយើងខ្ញុំហើយមួយរយៈហ្នឹងដែលខ្ញុំស្ងាត់ហ្នឹងគឺខ្ញុំស្ងាត់ប្រឹងធ្វើការប្រឹងគូប្រឹងតាក់តងនិយាយមួយអតិថិជនដោះស្រាយបញ្ហាជូនអតិថិជនណាបងប្អូនបើអត់ឃើញខ្ញុំផុសអត់ឃើញខ្ញុំ live អត់ឃើញខ្ញុំអីហ្នឹងមានន័យថាខ្ញុំពងតែមានញឹកដៃខ្លាំងអញ្ចឹងណាបងប្អូនហ្នឹងហើយជាមួយការងារជាមួយនឹងការនេះមិនមែនថានេះទេដូចថារដូវកាលខ្ញុំខ្ញុំរវល់បែបរដូវកាលអញ្ចឹងទៅរដូវបុណ្យខ្ញុំរវល់បែបបុណ្យហើយបើរដូវដូចថានេះឥឡូវគេឲ្យកាត់ពិធីបុណ្យទិវាបុណ្យគម្រប់នេះកាលខែមុនខែ5ទិវាគម្រប់ខួបមិនទិវាគម្រប់ទេទិវាមេដាអន្តរជាតិត្រូវហើយបងប្អូនអញ្ចឹងខែ6ដូចខ្ញុំនិយាយចឹងខែ6គឺទិវាឪពុកឬក៏បិតាឬក៏និយាយទៅទិវាលោកឪពុកណាគេឲ្យខ្ញុំកាត់ទិវាលោកឪពុកហើយថ្ងៃទី15គេឲ្យដាក់ឲ្យគេតម្លើងបិទអក្សរឲ្យគេគេនៅកន្លែងទីតាំងនៅព្រះវិហារហ្នឹងខ្ញុំដាក់បិទឲ្យគេអញ្ចឹងណាបងប្អូនអាលេខបានហាម delete ណាហាមចុច delete ទេអាហាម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 លីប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 អរគុណច្រើនក៏សូមជូនពរសំណាងល្អហេងហេងអឺការងារហ៊ានទទួលហ៊ានធ្វើហ៊ានដាក់ហ៊ានធ្វើជូនណាប៉ុន្តែបើសិនជាខ្ញុំអត់ហ៊ានទទួលទេមិនមែនថាខ្ញុំធ្វើអត់បានទេខ្ញុំខ្លាចយឺតការងារពុកម៉ែបងប្អូនពុកម៉ែបងប្អូនត្រូវគេស្ដីឲ្យអញ្ចឹងខ្ញុំសុខចិត្តរកអ្នកណាដែលគាត់ អាចធ្វើទាន់ពេលវេលាបាន ក្នុងរយៈពេលតែ2ថ្ងៃទៅ3ថ្ងៃលឿនទាន់ហើយបានមានទាំងក្រោមមានទាំងអីនិយាយទៅមកចប់ហ្មងណាមកតនីមកហើយមកស្អាតជូនណាអាហ្នឹងខ្ញុំធ្វើជូនបើថាខ្ញុំធ្វើជូនបានខ្ញុំធ្វើឯងខ្ញុំអត់រវល់ណាតែអានេះដោយសារខ្ញុំជាប់កម្រងឡើងអឺបើថាទាំងនេះទៀតទៅចូលដល់5កម្រងហើយចូលដល់5កម្រងហើយណាកម្រងសម្រាប់នេះមួយអានេះប្រវែង5ម៉ែត្រអានេះហ៎តែខ្ញុំធ្វើខ្ញុំបង្ហាញមិញណាណាកំណត់ខ្នាតស្អីណាប្រហែលជា5ម៉ែត្របើមិនប្រហែលទេ5ម៉ែត្រប្រវែងបងប្អូន5ម៉ែត្រអឺដែលខ្ញុំពងធ្វើនេះខ្ញុំកាត់ហ្នឹងគឺប្រវែង5ម៉ែត្រជាក់ស្ដែងហើយអឺសម្រាប់ប្លង់ផ្សេងទៀត4ប្លង់ទៀតគឺប្រវែងដូចជាអត់ដល់5ម៉ែត្រទេតែយើងធ្វើជា studio pre wedding pre អីហ្នឹងណាហើយតាមពិតត្រូវជាប់អា2ម៉ែត្រកន្លះមួយទៀតតែដោយសារតែខ្ញុំអត់នេះហើយបើសិនជាគាត់ OK ថាធ្វើតាមដែលរូបដែលខ្ញុំមានហើយស្រាប់ណាខ្ញុំកាត់ចិត្តជាចិត្តជាឲ្យធ្វើឲ្យបានទៀតតែគ្រាន់តែថាគាត់ប្រហែលជាអត់នេះហើយបើសិនជាគាត់ OK ខ្ញុំ update ក្បាច់ជាកតុយហងកាត់ក្បាលនេះคล้ายក្បាលនេះជូនគាត់ចឹងណាតែសារខ្លះគាត់អត់នេះ delete អស់មួយរៀងបាត់អឺដោយសារគាត់នឹងអត់នេះចឹងទៅគាត់ប្រហែលជាគាត់នៅគិតមើលសិនតែបើគាត់កាន់តែគិតពេលកាន់តែខោចចឹងណាហ្នឹងហើយបើបើសិនជាកាត់បើសិនជាកាត់ពុកម៉ែបងប្អូនបើសិនជាកាត់ជួយប្រាប់ខ្ញុំមុនផងណាមិនថា studio មិនថា pre wedding មិនថាស្អីទេនិយាយទៅគឺកាត់ឲ្យអាចប្រាប់ខ្ញុំឲ្យរើសម៉ូតបានតាមចិត្តពណ៌ចង់ចាក់ពណ៌មិនដាក់ពណ៌មិនលិចពណ៌មិនឃើញពណ៌មិនអីស៊ីមួយ background របស់ពុកម៉ែបងប្អូនអាចនេះបានអាចប្រាប់ខ្ញុំបានខាងយើងខ្ញុំធ្វើការដាក់លាយពណ៌ទាំងក្នុងកុំព្យូទ័រហើយនៅខាងក្រៅហិតតែស្អាតហិតតែលយខ្លាំងខ្ជូបកប់សេរីជាងទៀតណាពុកម៉ែបងប្អូនមិនថាអូបានតែនិយាយទេប៉ុន្តែណោធ្វើអត់បានអត់កើតទេធ្វើឡើងបានឡើងប្រហែលម៉ែត្រទេណោនិយាយទៅអាស្មិនថាសុំជើងលើសុំជើងក្រោមធ្វើឡើងនោះគួយលៀបទៅរៀបតែមកនេះនេះក្រៅនេះទៀតឃើញបងប្អូនគួយរៀបអឺហើយលោកបងគាត់ចិត្តអញ្ជើញមកយកឯងមានទាំងអសមានទាំងអីដាក់ទាំងឈុតទាំងអីទៅឲ្យជូនលបងហ្មងលោកបងអញ្ជើញមកយកដល់ទីតាំងហើយខ្ញុំក៏មានលក់ស្នោដោតផ្កាស្នោកាត់អសស្នោអីលក់ជូនគ្រប់ប្រភេទគ្រប់អីទាំងអស់ណាបងប្អូនណាមិនថាជ្រីនេះជ្រីប្រភេទជ្រីចេះអីក៏មានដែរណាអត់នេះទេបើសិនជាចង់នេះក៏បានដែរនិយាយទៅមានជ្រីគ្រប់ម៉ូតរាប់រយរាប់ពាន់ម៉ូតអីរើសអញ្ចឹងណាហើយជ្រីធ្នឹមជ្រីធ្នឹមលើជ្រីធ្នឹមក្រោមជ្រីជើងរសជ្រីអីហ្នឹងគឺមានទាំងអស់មានម៉ូតអីរើសឲ្យមើលអីទាំងអស់ហើយខ្ញុំធានាទាំងពណ៌ទាំងអីគឺអាចត្រូវទឹកបានលាងទឹកបានធ្វើបានតាមចិត្តណាកុំដូចតែខ្ញុំនិយាយចឹងកុំយកតែឆ្នាំងអាអាចដែកដុសដែកទៅរុះលើក្បាច់ស្នោខ្ញុំទៅបានហើយហ្នឹងណាខ្ញុំមានលក់ស្នោដល់ផ្កាកាត់អសកាត់ជ្រីកាត់អីគឺលក់មកចប់ជូនពុកម៉ែបងប្អូនណាមានលក់ទាំងអស់តម្លៃដុំតម្លៃរាយចង់ចែកជាប្រទេសប្រហែលស្លឹកប្រហែលស្លឹកស្ទើខ្វះប្រហែលស្លឹកអីគឺតម្លៃមានតម្លៃបោះដុំតម្លៃរាយចាប់អារម្មណ៍អាចកំងបានណាបងប្អូនណាមានផ្ញើគ្រប់25ខេត្តក្រុងអរគុណច្រើនដែលក្តីគោរពនិងក្តីស្រឡាញ់ពីខាងជាស្នោខ្មែរសម័យកសូមគោរពអរគុណនិងអរគុណសូមជូនពរសំណាងល្អហេងហេងសូមគោរពជម្រាបលា bye bye ហេងហេងទាំងអស់គ្នាណា bye bye.